Thank you.
fan bang dong chis na ha oi thua yang na ru ru le arom snai ke mne ai mdong saot mdong lu jun mun hin prab chom chom tha snai oi tae chup mok bang dong lot duk dang lot kho chong wang o phai mich mich ti pe on su nom bong bae in lang khoi រំឆ្លើយមិនត្រូវទេលោកអើយនឹងអូនជាតារាមិនខ្វល់អ្នកតាមស្នេហ៍ឡើយតែបងមិនអាចដើរមកក្រោយលោកស្នេហ៍អូនហើយជាតិនឹងជាแฟนបែងដងជាស្នេហាអើយធ្វើយ៉ាងណាឬរុំលះអារម្មណ៍ស្នេហ៍គេម្នាក់ឯងម្ដងស្អុយម្ដងលួចយល់មិនហ៊ានប្រាប់ចំចំថាស្នេហ៍អើយតែជប់មុខបែងដងលោតឌុកដាក់លោតខុសចង្វាក់អស់ភ័យមិនមិនទេពេលបងសួរនំបងបែអ៊ីឡាខ្វេរំឆ្លើយមិនត្រូវទេលោកលោកពីផែនបានអត់បងស្មត់មិនអោយគេដឹងអើគេសួរថាផែនប្រលឹងថាពីគេដឹងខ្លាំងក៏ឈ្មោះទៅផែនផែនដូចជាស្នេហាអត់ធ្វើយ៉ាងណាឬរួលតែអារម្មណ៍ស្នេហ៍គេមិនអាយតោកសាប់លើយំមិនហ៊ានប្រាប់មកចំចំថាស្នេហាអោយតែជំនុកពេលដូចនោះដាក់ទៅខំចង់បាក់អោភ័យមិនមិនទេThank you.
ំលែកសោកសៅបាត់ទ្រង់នៅច្បាស់ទៀតទុំស្លាប់សំសាខ្ញុំអ្នកផ្សេងថែហើយខ្ញុំត្រូវឈឺចាប់ខ្ញុំនៅស្នេហ៍តែស្រីមកប្រាប់អើយខ្ញុំកាត់ចិត្តលង់ខ្លួនទៀនទាវីខ្លាំងខ្ញុំឲ្យអស់ហើយស្នេហាពិតពេញយល់ផងឲ្យបងស្ងប់ចិត្តមិនអោយគិតបែកប្រោម្នាក់នេះសង្សារខ្ញុំនឹងផ្សេងថែហើយខ្ញុំត្រូវឈឺចាប់ខ្ញុំឲ្យអស់ហើយស្នេហាពិតពេញយល់ផងឲ្យបងស្ងប់ចិត្តមិនអូនគិតបែកប្រោម្នាក់នេះI'm always young, but I'm always young.
Come on.
chiếm thế. Việc nhìn nhẹ nước bãi lúc chất tóc đã chiều nguôi. Bằng tay bóng xuống bước con nắng ra trái. Sáng xa hơi bóng trong chuột mốc vô lăng. ខ្លួនឯងអស់ចាស់ពេកហើយមានសង្សារច្រើនមិនយល់ចិត្តខ្លួនឯងឡើយតែងតែបន្តឲ្យចិត្តស្នេហ៍គេប្រេងប្រដាំងស្មុគស្មាញខ្លាំងពេកផឹកស្រាដោះស្រាយពីបាត់ស្រវឹងពេលស្ងាត់ស្រាប់តែនឹកសង្សារចិត្តចង់ខលទៅអូន Liệt
ចឹងក៏អត់ទៅយកចិត្តទុកដាក់ដែរខ្ញុំនិយាយដើម្បីអប់រំរួតតាមព្យាបាលខ្មែរបានហើយអ្នកទាំងអស់គ្នាអត់ទៅមើលបានតែ300 400 view មើលអ្នកមើលតែបាទខ្ញុំជេរបកឲ្យទៅអូយរ៉ាប់រួយខេអាខ្ញុំមិនចង់ធ្វើជាមនុស្សជេរបកបែបហ្នឹងតកោខ្ញុំមិនចូលចិត្តជេរបកតែខ្ញុំមានពួនអញ្ចឹងទៅខ្ញុំតែរូបពាក្យពេចឲ្យល្អល្អជូនខ្មែរបាទអញ្ចឹងសូមឲ្យបងប្អូនខ្មែរនៅក្រៅប្រទេសនិងក្នុងប្រទេសមេតាជួយជាជួយបាយដើម្បីឲ្យខ្មែរយើងបានដឹងឮបាទគឺជាជំនឿជាជំនឿគេថាស្ដេចខ្មែរបានជាងឆ្កែក្រោមផ្ទះបាទគឺខ្ញុំស្ញើទៅឲ្យសម្ដេចព្រះអាមេរិកហើយនឹងសម្ដេចម៉ែបាទយើងឃើញហើយថាសម្ដេចតាក៏តែងតែផ្ដាំមកថាផ្ដាំកូនចៅមុនព្រះអង្គទីមកគាត់ទៅវិញគឺព្រះអង្គបានផ្ដាំថាយួនគឺជាសត្វក្រពើឯលោកហ៊ុនសែនវិញគឺតដឹងគុណ7មករាគឺតែយួនយួនធ្វើជាមិត្តមើលឆ្នាំនេះគឺជាចំណងរបស់ខ្មែរដែលសម្ដេចទៅពីទីតាតែតែជួយអត់ដល់ជាបច្ចៀមខ្មែរហើយសូមព្រះអង្គគាត់ទីទាំងពីរនឹងសម្ដេចខ្មែរនិងសម្ដេចអាមេរិកគឺមេត្តាបើថាអត់ដឹងព័ត៌មានក្នុងសង្គមទេខ្ញុំមិនទីអាយហ្វូនមួយយួនថ្វាយទៅព្រះអង្គឬក៏អាយភេមួយឲ្យទៅព្រះអង្គដើម្បីទួតមើលនៃការផ្សាយជូនត្រៃរបស់ឲ្យព្រះអង្គជួយពីរឿងនេះខ្មែរគ្រប់រូបបានចឹងទៅបងប្អូនមេត្តាជួយដែរនឹងជួយទៀតយ៉ាងដំណឹងនេះជូនទៅដល់ស្ដេចប្រទេសអាមេរិកនិងសម្ដេចម៉ែបាទចឹងគ្រូចង់និយាយមួយសេចក្ដីខ្ញុំនិយាយស្លោកអប់រំដើម្បីឲ្យខ្មែរឡងក្នុងសង្គមខ្មែរយើងឲ្យជួយដៃជួយទៀតតែបើរឿងនេះមិនចោលទេអូយមិនចេះតិចព្រោះឲ្យនេះដល់បន្តថ្ងៃនេះខ្ញុំចង់និយាយពាក្យមួយដើម្បីអរគុណទៅសម្ដេចព្រះអង្គព្រះអរិយបាទគឺសម្ដេចព្រះអរិយចាំខ្ញុំគុណនឹងចង់និយាយនេះខ្ញុំចង់និយាយបាទមនុស្សយើងបើសិនបានទៅដល់លើមេឃសូមសង្ឃឹមមើលមកក្រៅបាទជារឿងមកដៃដល់ដៃនឹងមនុស្សនឹងវាគុណលីលោកអងថែដៃចាំហើយបន្តយើងជឿបច្ចេកនឹងសម្ដេចយើងត្រូវមើលអាចិត្តមនុស្សបាទចាំខ្ញុំចង់និយាយចាំបាទបាយបាយលីសម្ដេចព្រះអាមេរិកយើងទៅឯកណ្ដាលថាស្ដេចគាត់មិនស្ដារកូនកាត់កាត់ជួនឯណាចឹងយើងទៅលេងមើលចាំបាទខ្លួនចាំថាស្ដេចខ្មែរតថ្ងៃដូចជាអរផាន់ជាកែនៅក្រោមជាទៀតហើយនេះបើខ្ញុំនិយាយចាំចាំមើលចុះនិយាយប្រាប់តែមានកាលាវាខ្ញុំចូលអស់ខ្ញុំបីបាយចម្លៃវាមួយឈាមពពោះRescue operations are underway in Japan after torrential rains and rivers surging. គាត់អរគុណនឹងលោកលោកពលមានជួយចង្វា
តែដោយសារតែមុននេះបន្តិចជួយខ្ញុំទៅយកហើយការគ្រោះថ្នាក់ចរាចរណ៍នៅខាងក្រោយខាងអូបានជីកត្រឡប់នឹងទៅគោដៃវិញអូស្រាប់តែឃើញរីម្នាក់គឺគាត់ឡើងលើបង្កាន់ដៃចរៃនេះតែបងបាទមិនគឺឡើងលើនឹងហើយគឺគាត់រត់ទៅលោតទៅបាត់ហើយបាទមិនតែសំណាងអូគឺមានដល់នំប្រុសហើយនឹងពួកខ្ញុំគឺក៏នាំគ្នារត់ទៅចាប់ដៃមកតែម្ដងបាទបងមុននេះគឺគាត់បានរត់ទៅបាត់ហើយបាទមិនគឺសំណាងដល់យើងចាប់ដៃមកឈប់បាទឥឡូវនេះយើងនឹងទៅសាកសួរគាត់ថាហេតុអ្វីបានគាត់ទឹកផ្លូវយ៉ាងនេះបាទមិនជាដំណោះស្រាយទេបងអើយបងអើយមកអាចការអីមានដែរបងអាចយកបងដែរបងគិតផ្លៃបងខូចចិត្តនឹងអីបងបាយបងអាយបងអាយមានបាយហើយគេឥឡូវបងអាយគួយសិនមកគួយគួយគួយបងគួយមួយបងទៅបងអូយ៉ាI'm gonna let you get your breakfast. You got that one that is, but you need to fucking go back to that.
Hey, what am I doing? Well, you say he's being detained, right? We need to detain 4 officers.
Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn.
Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn.